មកគូមិនចង់គូហើយចាំមុខទៀតចុះស្ដាប់តែថែមចាំអីយ៉ាតែមិនចេះបើចៃទៅទីទីទៅហើយ1 2 3ព្រោះនេះអាចលេងមិនដល់បោះទៅគុំហោះមួយតែយូរជុំគុំបោះទៅគុំមួយព្រោះចាំមុខទៀតបោះទៅគុំពេញពេញស្ដាប់មកវិញបាក់តែស្ដាប់បើឡើយចៃពីទីនោះចូលតិចតិចតាមតិចតាជុំគុំស្ដាប់មកវិញជុំគុំស្ដាប់ហុកសោ1 2 3bye 4 5 6 7 terbaik terbun roh dama chapter kemom rindu kasih ke Filipin lai chok chaw la lai de ba patut sekejap គូពិសេសទី5គូចង់ក្រោយសម្រាប់កម្មវិធីឥឡូវនេះមិនបាន3ទឹកពេញលេងទេរីណូកាស៊ីពីភីលីពីនមិនតន់បានលើករួចផងទេបាទលោកបងដល់ហើយតែលោកគ្រូពេលតែពីនឹង3ទៀតបាទអរសុគមគុណគុណបាទគុំមកទៅអន្តរជាតិបាទថ្ងៃនេះបាទបាទស៊ីតែជគុំទេបាទបាទតែស្វ័យគុំខ្មែរបាទទាំងចាត់បុណ្យលៀមបាទអរនេះបាទមកជួយមកបាទយកដៃបារោលបើទៅមកបាទមកតឡប់ពីជុំបាទចាប់ពលីអីយ៉ារុញរុញទៅផុតសំរៀងរីណូកាស៊ីពីហ្វីលីពីនចាប់ពលីសម្លឹងមើលអូកាប់ដៃជួយមួយពីកាស៊ីជួយជួយហើយវាអោតោះជើងលោកញ៉ាក់ដាល់អោកលើហើយបបៃចេញទៅជិះដល់នេះចាំទៅទៀតមួយមួយពកជួយស្ដាប់ខ្លួនខ្លួនមួយចាំខ្លួនរុញពីនោះក៏ស៊ីអាយ៉ាសាច់បបៃរចោពកជួយស្ដាប់មួយចាំជើងនេះរីងនោះក៏ស៊ីមិនដៃសាច់ឡងតែចាំមុននេះស្មឹងអ្នកបារមកទីមួយពុះពុះពុះមួយពីចាំគូនីទុកជើងក្រោមមួយពីរីណូកាស៊ីមុនមុនចាំបុកលៀបចលោចូលទៅដៃអីយ៉ាខកអីណាមកទុកជើងជួយអីគេចូលក្រោមវាលុញចេញប្រពន្ធជាមកដល់នេះចលោតោះផ្នែកឆ្វេងមិនចាំខ្លួនឯងទេហើយដល់ដល់បងទួយបករាសម្លឹងមកពុកជឿជឿគុំមួយរីណូកាស៊ីអូយមិនទេណាអូយបោះជុំស្ងាំពីចាក់ពលៀបជុំស្ងាំមើលវាកែបោះស្ងាំមើលវាអីយ៉ាកែបោះក្រោយមួយពុកជឿស្ងាំគូមិនចាំខ្លួនឯងចាំបុកទៀតពុកជឿស្ងាំកែថែមចាក់អីយ៉ាមិនបែចេះបើចេះទៅទីទីទៅហើយ1 2 3 4 5 6 7 8 បងតកប្រកួតទឹកទី1រាប់ម្ដងហើយទុកជើងស្ដាប់ទៅជួយស្ដាប់ដៃទុកជើងស្ដាប់មួយសុខជួយទៅវិញពីរោគសិបបងកែមួយអីយ៉ាអីយ៉ា
អស់ចំពោះទេចានមកលៀបចូលទៅទៀតតាមដៃជង្គង់ឆ្វេងមួយព្រីរកសង្កត់ទៅទៀតតែគេលេងបែរទៅបោះជង្គង់ហោះមួយកែយូជង្គង់បោះជង្គង់មួយរុញចាំមកលៀបបោះជង្គង់ពេញពេញស្នាមមកវិញដាក់ដៃស្នាមបលែងចេញពីទីនោះចូលតិចតិចតាមតិចតាមជង្គង់ស្នាមមួយជង្គង់ស្នាមបោះសោះ1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 បាទសិក្ខាជនគូពិសេសទី5គូចុងក្រោយសម្រាប់កម្មវិធីឥឡូវនេះមិនបាន3ទឹកពេញលេងទេរីណូកាសេពីភីលីពីនមិនតន់បានលើករួចផងទេបាទលោកបងដល់ហើយតែលោកគ្រូពេលតែពីនឹង3ទៀតបាទសុខគុំគុនគុនបាទគុំមកទៅបានប្រជាបានថ្ងៃនេះបាទបាទសិទ្ធិជិគុំទេបាទបាទស្វាគមន៍ខ្មែរបាទទាំងចាត់ពុនលៀមបាទតោះនេះបាទមកជួងមកបាទយកដៃបារោលបើទៅបងមកមកតឡប់ពីជុំបាទបាទចាសសូមអរគុណកិលកោបងកុលក្រហម